ក៏អញ្ចឹងដែរតាណានិយាយតសេជេរញ៉ៃជេរឯងវិញឡូវអត់បានទេមិនបដោយឲ្យឯងជេរជេរបានតាមចិត្តទេហើយម្សិលមិញមានអាចុះក្អួតមួយគេនិយាយថាអញស្អប់លោកហ្នឹងទេសទេសនាឲ្យតែគេឲ្យតិចជេរគេហូល ចេះនិយាយប៉ភ្លើប៉ភ្លើអាស្អីគេនេះនិយាយឈួតឈួតចឹងឯងលោកឯណាទៅជេរឲ្យប្រហែលក៏ឲ្យទៅតែបើឲ្យតិចលេងមកតែប៉ុណ្្នឹងដែរអាម៉េចអូពីនេះទៅដល់ប្រយ8ហ្នឹងឲ្យឯ100000ចឹងម៉ាស្គាល់មុខអអញជេរខ្សាប់បានស្អីលឺអបមណាស់អាហ្នឹង ក្តៅក្រហាយហ្មងអាចឹងចឹងអីធម្មតាលោកអ្នកទេសញោមពិចារណាមើលបន្តិចលោកមិនដែលដាក់តម្លៃទេបើដាក់តម្លៃដល់ប្រហែលអកកេះអកកដងណា